to Clinic The Exclusive Beauty Design Center. Lee Yong บริสุทธิ์ชีวิตสระคลางพริมโน้ตบุ๊กโฟกัสมุกจำรังปีทอมคิดซาร่าซาร่าบำบัดชื่อจกโรยกรุงกระดาษปราซาร่าคิดนำมาลิคอลปีสารถอเมริกซาร่าสบุกกะสะโนราไดฟลินบำบัดกระดาษชื่อจกจับบานเลี้ยงคลิมนีโอติกาบัมชื่อจกโรยเสร็จดมนักดอลนีโอติกาบัมแคนาซูนออกปัญหาสบายแอนตาซิลนางกระรุกชื่อกระเปียนกับอนทอยอสิตយើងខ្ញុំទាំងអស់គ្នាក៏សូមអនុញ្ញាតគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ដែលកំពុងតាមដានទស្សនានៅក្នុងកម្មវិធីអាណាចក្រនារីចាត់តែកម្មវិធីរបស់យើងក៏មានផ្សាយជូនទស្សនាជារៀងរាល់ថ្ងៃសៅរ៍និងថ្ងៃអាទិត្យវេលាម៉ោង11រហូតដល់ម៉ោង12ថ្ងៃត្រង់ចា៎ហើយសម្រាប់កម្មវិធីរបស់យើងពីមួយវគ្គទៅមួយវគ្គសុទ្ធសឹងតែផ្ដល់អត្ថប្រយោជន៍រួមជាមួយនឹងបទពិសោធន៍ដល់អ្នកទស្សនាផងដែរចា៎ដូច្នេះបងប្អូនទស្សនិកជនកុំភ្លេចធ្វើការ like share ក៏ដូចជានឹងសិនកម្មវិធីចាប់ពី10អ្នកឡើងទៅរាល់ពេលទស្សនាជាមួយនឹងកម្មវិធីរបស់យើងនៅលើ page របស់អាណាចក្រនារីចា៎លោកអ្នកនឹងទទួលបាននៅរង្វាន់គ្រប់វគ្គនៃកម្មវិធីរបស់យើងផងដែរចា៎ឥឡូវនេះយើងមកវាយរំបងប្អូនទស្សនិកជនមកទស្សនាជាមួយនឹងរឿងរ៉ាវពាក់ព័ន្ធទៅនឹងស្នេហានៅក្នុងវគ្គ Women Voice អត់តន់ចង់ចូលស្នេហាសំខាន់ថ្ងៃនឹង Princess ទៅណាជូនអូមិនយាយបងរងាយយើងរងាយជួយខ្ញុំរងាយខ្ញុំទៅយកមកនាងគាត់នៅលើក្បាលក៏យើងនៅតែ princess តែដូចអាទិត្យមុនបងរនឹកសិនអូអាទិត្យមុនទៀតណាចាដូចពណ៌គេអាទិត្យហ្នឹងហីដូចជាក្រហមអាទិត្យហ្នឹងគឺអាក្រហមសក់សក់លឿងអាហ្នឹងទទួលយកបានតែថ្ងៃនេះទទួលយកបានថ្ងៃនេះខ្ជូតអត់ទេថ្ងៃណាដែរណាខ្ជូតមើលស្គាល់ថាខ្ជូតថ្ងៃហ្នឹងខ្ញុំវាអត់ស្រួលខ្លួនហើយដល់គឺថាមានទៀតហើយនឹងកចាតែអាថ្ងៃនេះសិនណាអាណារឿងណាទៀតអត់ទេតែខ្ញុំមានបានពាក់ណាពេបងក៏ហោក៏ហោនេះមើលក៏ហោមើលខ្លួនឯងហ៎សំខាន់ហឺតពោឯងអត់ទាន់ដឹងម៉ូដឥឡូវសូមសួរមួយសិនចាអាយថ្ងៃហ្នឹងគឺម៉ូដដូចគ្នាឬម៉ូដខុសគ្នាម៉ូដដូចគ្នាម៉ូដដូចគ្នាគ្រាន់តែតាមចំណូលចិត្តចា៎និយាយចាំតែចេះមែនទេសារសម្លៀកបំពាក់របស់យើងគឺយើងអាចច្នៃបានគ្រប់ម៉ូដទាំងអស់ម៉ូដហ្នឹងដូចគ្នាតែយើងអាចច្នៃដាក់ស្មាដាក់អីចឹងទៅចា៎ថ្ងៃនេះជីនី sponsor ព្រោះសារអីរូបរាងរបស់យើងគឺខុសគ្នាឧទាហរណ៍ថាបងនាងកវែងចឹងទៅគាត់ដាក់ញឹមដើម្បីបំបាំងករបស់គាត់ដូចអាពេចអត់សូវមានអញ្ចឹងទៅដូចបងអីអត់សូវមានអញ្ចឹងទៅគឺដាក់អត់មានអីប្រាប់ខ្ញុំឲ្យច្បាស់ខ្ញុំអត់មានអីសាច់ស្មាអូតែយើងដាក់អញ្ចឹងទៅគឺជួយបានខ្ញុំមានគ្រប់គ្រាន់ខ្ញុំគ្រប់គ្រាន់ហើយទេក៏ស្អាតដែរតែសំខាន់ទៅគៀបនឹងដូចជាប្រហែលប្រហែលខ្វល់អីទេនៅលក់តែមួយកោកមែនទេលក់តាមមួយកោកចង់បោះចោលពេលណាក៏បានទេអូយអស់ហើយអងអូហូយរៀនខ្ញុំស្ដាប់និយាយពីអីចាចាយើង princess ហែក៏មិនវិញចាតែតងទៅនឹងភេទរបស់ស្នេហារបស់យើងគឺតើបើសិនជាឧទាហរណ៍ទៅប្តីរបស់យើងដើរដាច់យប់រាល់ថ្ងៃតើយើងគួរតែនៅទ្រាំបន្តទៀតឬក៏យ៉ាងម៉េចគួរតែធ្វើម៉េចដើរដាច់យប់រាល់ថ្ងៃហ្មងរាល់ថ្ងៃចុងយល់មនុស្សចឹងទៀតដើរដាច់យប់រាល់ថ្ងៃឧទាហរណ៍អត់រាល់ថ្ងៃអូម៉ាមកទឹក3ថ្ងៃអីចឹងមិនដែរមកទឹក3ថ្ងៃខ្ញុំខាក៏ជ្រុលដែរបងចឹងមកទឹក4ថ្ងៃចុះយ៉ាមនុស្សយើងពេលខ្លះមកទឹកយូរយូរម្ដងឯងគាត់ចឹងណាឧទាហរណ៍ស ਾਇ ទឹកដូចគាត់មានកម្មវិធីអីចឹងទៅបើអាចបើមានកម្មវិធីញ៉ាំការជប់លៀងហូបកណ្ដាលមិត្តភ័ក្ដិអត់អីប៉ុន្តែបើសិនស ਾਇ ទឹកបើយើងមានគ្រួសារហើយតែដល់ពេល2 3ថ្ងៃដូចខ្ញុំថារាល់ថ្ងៃបានខ្ញុំមិនអីមិនខ្ញុំមិនអីរាល់ថ្ងៃបានមកចឹងបងអេម open មកហាត់ open ចូលតែមកទៅឲ្យដល់ថ្ងៃខ្ញុំត្រូវតែយកខ្ញុំទៅជាមួយដែរអូអូខេអូខេចាតើឥឡូវខ្ញុំ open ចាទាំងអស់គ្នាថាតើមតិរបស់មិត្តស្រីរបស់យើងតើយ៉ាងម៉េចចាបើសិនជាខ្ញុំកាហើយប្តីខ្ញុំដើរលេងយប់ខ្ញុំនឹងឲ្យសួរគាត់នោមគាត់មកសួររឿងហ្នឹងហើយបើសិនជាខ្ញុំនិយាយមួយគាត់ក៏អត់ស្ដាប់ទេគឺនោមតែឲ្យម៉ាក់ប៉ាគាត់ជួយនិយាយអូអូយស្ដាប់ហ្មងហ៎និយាយឲ្យប៉ាម៉ាក់របស់គាត់ជួយនិយាយជួយនិយាយមិនមែនប៉ាម៉ាក់ទាំងសងខាងឯណាប៉ាម៉ាក់គាត់ចា៎គាត់ថាគាត់ដឹងតើគាត់ថាព្រោះថាចេះប៉ាម៉ាក់គាត់ក៏និយាយអត់ស្ដាប់ដែរពេលខ្លះទៅប៉ាគាត់ប៉ាខែងដំបងម៉ាក់ប៉ាប្រាប់កូនថាប៉ាប៉ាកូនបើប៉ាម៉ាក់អត់ចេះដើរលេងយប់ឯងឥឡូវកូនប៉ាម៉ាក់នេះដើរដាច់រយយប់រងថ្ងៃអញ្ចឹងម៉ាក់ប៉ាបដៅកូនប៉ាម៉ាក់អត់ចេះឥឡូវទៅទស្សនាអ្នកទី2ចាសុំជួយរឿងហ្នឹងយើងត្រូវនិយាយជាមួយគាត់
យើងមានគ្រួសារហើយតើយើងឈប់ដើរអញ្ចឹងទៀតបានអត់បើគាត់មិនឈប់ទេអាហ្នឹងដំណោះស្រាយយើងមានចាយើងបើគាត់មិនកែចរិតទេយើងបញ្ចប់គ្នាទៅអូគាត់ដំណោះស្រាយយើងមានដំណោះស្រាយយើងមានចប់គ្នាធ្វើអីបើគាត់ដំណោះស្រាយយ៉ាងម៉េចបើមិនឈប់ដើរទេយើងបែកគ្នាទៅអូយគាត់ចិត្តដាច់ចុះនេះគាត់ទេមើលស្អប់សំដីគាត់ក៏ដឹងតែដាច់ហ្នឹងគាត់និយាយដាច់ហាចុះនិយាយលេងស្ដាប់វិញហ្នឹងចាបើគាត់ដើរដាច់យប់គាត់ហឹកមួយមឹកចាមកផ្ទះឧទាហរណ៍អ្នកខ្លះដល់ថ្នាក់វាយប្រពន្ធកូនទៀតចាចាសំខាន់ឥឡូវហ្នឹងគេថាចាមតិមនុស្សប្រុសភាកច្រើនណាដែលលើគាត់និយាយគាត់ថាតែបើអត់ឲ្យដើរមិនបើការងារត្រូវដើរដើរអញ្ចឹងពេលខ្លះគេអត់ទៅញ៉ៃនៅអូហ្វីសគេញ៉ៃនៅតុញ៉ាំអីហ្នឹងហ្មងតែតែញ៉ាំមានផឹកមានអីអីអញ្ចឹងហើយណោវាមានអញ្ចឹងទៀតអត់ទេអាហ្នឹងគឺជាលេសចាចាព្រោះសារកាងារណាទៅញ៉ៃនៅកន្លែងបើសិនជាកាងារយូរយូរម្ដងអូនអារឿងកម្មវិធីអញ្ចឹងតែបើសិនជារងថ្ងៃរងថ្ងៃដូចបាក់មែនណាអត់បាក់ទៅទួយកដល់ដំណោះស្រាយមានបើមិនបញ្ជូនទៅម៉ាក់ទេមានបែកគ្នាហ្មងញ៉ៃមកជុំតែអ្នកខ្លួនគាត់ញ៉ៃគ្នាអូទៅថាគាត់ញ៉ៃគ្នាទៅតាំងឥឡូវអូនណាបងណាស្មានតែបងបងចូលផ្ទះអូនឯងកុំចាំបងអូនឯងញ៉ាំបាយអញ្ចឹងណាហើយចាំបើកទ្វារឲ្យបងផងហ្នឹងជាការនិយាយគ្នាតែកុំបោះឈូងអូនបើកទ្វារឲ្យបងបើមករៀងយប់ហ្នឹងហុចម្ដុំឲ្យចាមិនវិញអូនលុយបងខំហ្នឹងឯងផងហូអូយងាប់ហើយអូយប្រេងហត់ហើយទៅទៅណាណាត់អូនអូនដាក់ទឹកក្តៅដាំទឹកក្តៅជូនបងមិញណាអូនទៅដាក់ជើងឲ្យបងចាទៅដល់គ្រប់ជើងទៅដល់អត់លុយទៅដល់អត់លុយមកពីស្មានហ្នឹងហ៎អានចាយើអូយអូយនឹងដល់ប្រពន្ធដល់ប្រពន្ធដល់ប្រិយចាតែតែស្ដាប់បទចម្រៀងផំបងស្រីទិសិលាទិសិលាចាបាត់នឹងអត្តន័យព្រោះសុភមង្គលមិនមែនថិតនៅលើលុយតែមួយហ្នឹងឯងចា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 ស្ដាប់បទហ្នឹងហើយដូចចូលតួរបៀបកំសត់ណាសូសែនអូអរគុណដែលស្ដាប់ពេលវេលានៃកម្មវិធីរបស់យើងមានកំណត់នៅក្នុងវគ្គនេះក៏សូមពេលវេលាសម្រាប់បន្តិចសិន